ពលរដ្ឋខ្មែរចេះត្បាញហូលផាមួងមានក្បាច់ផ្កាភ្ញីភ្លឺរលោងរួមទាំងមានតម្លៃខ្ពស់នៅក្នុងសតវត្សទី13ចំណែកព្រះរាជពិធីនៅក្រុងអង្គរព្រះរាជាក្រុងសម្ពុតហូលពណ៌មាសល្អជាងគេហើយមន្ត្រីតូចធំតាមលំដាប់ស្លៀកពាក់សម្ពុតហូលដែលមានក្បាច់ផ្កាតិចឬច្រើនទៅតាមឋានៈខុសៗគ្នាដូចមានតាមរូបចម្លាក់ដែលឆ្លាក់តាមប្រាសាទទាំងឡាយជាភស្តុតាងទាំងនេះគឺជាការលើកឡើងរបស់លោកស្រីភឿងសក្កណារដ្ឋមន្ត្រីក្រសួងវប្បធម៌និងវិចិត្រសិល្បៈដោយយោងតាមឯកសារនៃការទូតចិនលោកជីតាខ្វាន់នៅក្នុងកម្មវិធីបើកមហោស្រពសិល្បៈជាតិកាលពីថ្ងៃទី23ខែវិច្ឆិកានៅក្នុងកម្មវិធីដែលរៀបចំដោយក្រសួងវប្បធម៌និងវិចិត្រសិល្បៈសហការជាមួយក្រសួងពាក់ព័ន្ធវិស័យឯកជននានារួមទាំងសិល្បករនិងសិល្បការិនីលោកស្រីភឿងសក្កណាមានប្រសាសន៍ថាបច្ចុប្បន្នប្រជាពលរដ្ឋខ្មែរមានសេរីភាពក្នុងការប្រើប្រាស់ហូលផាមួងដោយពុំចាំបាច់បែងចែកឋានៈគ្នានោះទេលោកស្រីបន្តថាកម្មវិធីនេះត្រូវបានធ្វើឡើងក្នុងគោលបំណងបំផុសចូលរួមថែរក្សាការពារនិងលើកស្ទួយវិស័យសិល្បៈវប្បធម៌ជាតិឲ្យស្ថិតស្ថេរគង់វង្សពិសេសលើផ្នែកសិល្បៈសូនរូបនិងសិល្បៈសិប្បកម្មរដ្ឋមន្ត្រីក្រសួងវប្បធម៌និងវិចិត្រសិល្បៈរូបនេះមានប្រសាសន៍ទៀតថារាជរដ្ឋាភិបាលផ្ដល់ការគ្រប់គ្រងលើកទឹកចិត្តដល់ការដាំដើមមនចិញ្ចឹមដង្កូវនាងនិងបង្កើនការផលិតវត្ថុធាតុដើមក្នុងស្រុកសម្រាប់ផ្គត់ផ្គង់ដល់សេវាផលិតកម្មសូត្រនិងកាត់បន្ថយការនាំចូលសរសៃសូត្រពីបរទេសរដ្ឋាភិបាលគ្រប់គ្រងនិងលើកទឹកចិត្តដល់ការបង្កើនគំនិតថ្មីៗតាមរយៈការរចនា design បែបទំនើបដោយជួយលើកមូលដ្ឋាននៃអត្តសញ្ញាណជាតិនឹងការគោរពដោយការបញ្ចម្លងគ្នាដែលនាំដល់ប៉ះពាល់ដល់កម្មសិទ្ធិបញ្ញានឹងការប្រើប្រាស់ផលិតផលវិជ្ជាជីវៈក្នុងស្រុកគឺជាការរួមចំណែកដល់ការអភិរក្សនៅប្រពៃណីសិល្បៈតម្បាញរបស់ជាតិក៏ទាំងផ្ដល់កម្លាំងវិភាគធំដល់សេដ្ឋកិច្ចក្នុងសង្គមមហាស្រពសិល្បៈជាតិគឺជាព្រឹត្តិការណ៍ប្រចាំឆ្នាំដែលត្រូវបានធ្វើឡើងលើកទី1នៅក្នុងឆ្នាំ2000ហើយតែងតែមានការដាក់ប្រកួតស្នាដៃសិល្បៈសម្រាប់ឆ្នាំ2017នេះការប្រកួតផ្ដោតសំខាន់ទៅលើប្រធានបទសិល្បៈតម្បាញសូត្រស្ដីពីការរចនាគោមផ្កាចន្ទដាក់លើសម្ពត់ហូលខ្មែរដើម្បីទទួលបានជ័យលាភីបេក្ខជនទាំងអស់ត្រូវផ្ដោតសំខាន់ទៅលើលក្ខខណ្ឌចំនួន5គឺខ្នាតក្បាច់ផ្កាចន្ទរបៀបរៀបចំប្លង់ពណ៌ខ្មែរនិងសោភ័ណលោកផៃសុផលម្ចាស់ជ័យលាភីលេខ1នឹងជាជំនួយការនៃប្រធានអង្គការគាំពារកុមារខ្មែរលើកឡើងថាលោកបានប្រើប្រាស់រយៈពេល7 2ខែក្នុងការរចនាម៉ូដជ្រលក់ពណ៌សូត្រនិងត្បាញដើម្បីឲ្យហូលមួយផ្ទាំងនេះចេញមកមានភាពលេចធ្លោហើយនៅតួខាងក្រោមនោះខ្ញុំបានធ្វើជាក្បាច់នាគដែលតំណាងឲ្យភាពអស្ចារ្យដែលតំណាងឲ្យអំណាចហើយនឹងមួយទៀតគឺហង្សដែលតំណាងឲ្យភាពស្រស់ស្អាតសម្រាប់ដើម្បីលម្អមិនថែមទៅលើក្បាច់ការច័ន្ទឲ្យកាន់តែស្រស់ស្អាតថែមទៀតហើយតាមជំនឿតាមបុរាណរបស់យើងយើងមានជំនឿមួយគឺតាក់ទងនឹងយ័ន្តនៅខាងជាយខាងចុងបំផុតនៃក្បាច់ហ្នឹងគឺខ្ញុំបានធ្វើជាយ័ន្តយ័ន្តហ្នឹងគឺនៅក្នុងអត្តន័យរបស់យើងគឺដើម្បីជាភាពសុខសប្បាយនាំចូលមកក្នុងក្រុមគ្រួសារឬក៏ទីតាំងដែលយើងបានដាក់ដើម្បីភាពរីករាយនិងការពារឧបទ្រពចង្រៃដែលធ្វើចូលមកដល់កន្លែងដែលយើងបានដាក់តាំងនឹងមហោស្រពសិល្បៈជាតិក៏បានដាក់បញ្ចូលនៅកម្មវិធីតាំងពិព័រណ៍ផលិតផលខ្មែរជាច្រើនបែបជាពិសេសហូលផាមួងសឹងនិងក្រមាដែលមានប្រជាជនខ្មែរចូលមកទិញជាច្រើនអ្នកការតាំងពិព័រណ៍នេះមានរយៈពេល3ថ្ងៃគិតចាប់ពីថ្ងៃទី23ដល់ថ្ងៃទី25ខែវិច្ឆិកាឆ្នាំ2017នេះ
ជាអ្នកនិយមប្រើប្រាស់ហូលផាមួងខ្មែរជាង10ឆ្នាំមកហើយអ្នកស្រីអាំស្រីមុំលើកឡើងថាអ្នកស្រីតែងតែគាំទ្រស្នាដៃខ្មែរដោយមើលទៅឃើញក្បាច់ផ្កាភ្ញីស្អាតស្រទន់ងាយស្រួលក្នុងការប្រើប្រាស់តាមកម្មវិធីប្រពៃណីនានាជាក់ស្ដែងនៅក្នុងពិព័រណ៍នេះអ្នកស្រីបានទិញប្រហែលចំនួន3ក្បិនទុកសម្រាប់ប្រើប្រាស់មកចង់ឲ្យជួយជន់ចំនួនក្រោយនឹងគេគ្រប់ត្រដូចថាហូប6នឹងឲ្យបានច្រើននេះសារដូចជាចូលកម្មវិធីបុណ្យទានឬការអីចឹងទៅយើងស្លៀកពាក់អីចឹងវាសមរម្យចឹងណាបើយើងស្លៀកពាក់តាមពណ៌ថ្ងៃគឺថាល្អតែព្រោះបងឥឡូវឃើញក្មេងៗឥឡូវអត់ចឹងជាពិសេសពេលទៅវត្តគាត់អត់ពាក់របៀបហូប6ថ្ងៃទេគាត់ស្លៀកតែសំពត់ខ្លីអីធម្មតារបៀបអាវអីចឹងគាត់អត់នេះអត់អាវប៉ាក់អត់អីចឹងណានឹងឲ្យបងឃើញប៉ុន្តែបងចង់ឲ្យគេទាំងអស់គ្នានឹងគឺបុណ្យចូលឆ្នាំភ្ជុំឯនឹងគឺបងចង់ឲ្យគេស្លៀកពាក់អញ្ចឹងស្អាតរដ្ឋមន្ត្រីក្រសួងវប្បធម៌និងវិចិត្រសិល្បៈលោកស្រីភឿងសក្កណាថ្លែងថារាជរដ្ឋាភិបាលនឹងនៅតែបន្តជួយជ្រោមជ្រែងនឹងការពារសិល្បករសិប្បករទាំងអស់ក្នុងការផលិតហូលផាមួងខ្មែរបន្ថែមទៀតទាំងអស់គ្នាមិនតែប៉ុណ្ណោះរាជរដ្ឋាភិបាលនឹងបន្តទប់ស្កាត់រាល់ការចម្លងស្នាដៃនានាដើម្បីកុំឲ្យបាត់បង់អត្តសញ្ញាណជាតិ